ចម្រើនពរញាតិញោមប្រពន្ធបោសាទនៅក្នុងវេលាឱកាសថ្ងៃនេះដែរឧបាសកសសខុមព្រមទាំងញាតិមិត្តលោកមេមហាចិត្តសទ្ធាជ្រះថ្លាបានធ្វើចង្ហាន់ប្រគេនព្រះសង្ឃនិងសិក្សានុសិស្សដែលគង់ស្នាក់អាស្រ័យសិក្សារៀនសូត្រក្នុងទីរាមវត្តព្រះអនុសម្មគីធរដែលមានចំនួន 4 រយអង្គនេះហើយក៏សូមថ្លែងអំណរគុណនឹងជួនបនជួនកសលដល់ម្ចាស់សទ្ធាព្រមទាំងញាតិមិត្តដែលបានធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៃសូមជួនបនជួនកសលសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនប្រះចានរោគាពាធសុខភាពល្អបរិបូរណ៍កាយពលៈមមួនជន់ទីកយុយិនយូនិងបញ្ញាភ្លឺផ្លាវិងវៃនិងសូមឲ្យបានសម្រេចនូវព្រះពុទ្ធពរទាំង 4 ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបដិភិណៈ 8 ក្លៀងក្លៀតឡើយ